បាទសួស្តីឥឡូវយើងចូលមកមើលក្នុងជំពូកទី1មេរៀនទី1ដែលសិក្សាពីលម្អិនប្រតិកម្មយើងចូលមើលមេរៀនសង្ខេបសិនចុះបាទមុននឹងយើងចូលទៅលើការសំណួរហើយនិងលំហាត់បាទអូខេអញ្ចឹងទី1យើងនិយាយទៅលើ synthetic chemistry ដែលជាផ្នែកមួយនៃគីមីវិទ្យាគឺចាំវាគឺសិក្សាអំពីលម្អិននៃប្រតិកម្មតើតើប្រតិកម្មនឹងរហ័សកម្រិតណាជាងថាយើងដាក់អង្គធាតុប្រតិកម្មចូលតើផលិតផលដែលកើតឡើងហ្នឹងលឿនកម្រិតណាអាហ្នឹងគឺយើងសិក្សាយើងសិក្សាមួយគេហៅថា synthetic chemistry បាទអូខេអញ្ចឹងល្បឿនប្រតិកម្មគីមីបាទគឺវាជាការផ្លាស់ប្ដូរបាទកំហាប់របស់អង្គធាតុប្រតិកម្មហើយនឹងអង្គធាតុក៏កើតផ្លាស់ប្ដូរមិនទៅមានថាបើសិនជាអង្គធាតុប្រតិកម្មវាមិនគឺវាបាត់បងពីព្រោះវាចូលរួមប្រតិកម្មចំណែកអង្គធាតុក៏កើតគឺវាកើនឡើងបាទកំហាប់វាជាតកើនចំនួនម៉ូលវាជាតកើនបាទធៀបទៅនឹងបាទធៀបទៅនឹងរយៈពេលដែលធ្វើប្រតិកម្មហ្នឹងបាទអញ្ចឹងល្បឿនមធ្យមកំណរបើយើងនិយាយទៅលើល្បឿនមធ្យមគេថាយើងគិតធម្មតាវាមានលឿនមានយឺតអញ្ចឹងប៉ុន្តែយើងគិតទៅលើមធ្យមបាទគឺជាមធ្យមរបស់អង្គធាតុកកើតនេះគឺធៀបអីគេគឺយើងធៀបទៅនឹងបំរែបំរួលថាបរិមាណឬក៏កំហាប់ថាតើកំហាប់នឹងឬក៏ចំនួនម៉ោលវាប្រែប្រួលយ៉ាងម៉េចដោយធៀបដែលកើតឡើងបាទដែលកើតធៀបទៅនឹងបំរែបំរួលរយៈពេលបាទអញ្ចឹងយើងធៀបនឹងបែបរយៈពេលយើងមើលរូបមន្តដែលយើងអាចទាញបានពីបំណុលនឹងយើងអាចសរសេរបានថាបាទ VM គឺជាល្បឿនមធ្យមអសភីនឹងមកពីពាក្យថា product បាទ product ដល់ពេល T1 T2 នឹងគឺមានន័យថារយៈពេល T នឹងមកពីពាក្យថា time គឺពេលទី1និងពេលទី2បាទស្មើទៅនឹង data កណ្ណាយើងឃើញសញ្ញា data គឺប្រែមកពីពាក្យថាបំរែបំរួលបាទយើងមើលយើងបកស្រាយ data P ឬ data T នឹងណា T ឬក៏ T សំដៅឲ្យខ្ញុំនិយាយជួនគ្នាឥឡូវខ្ញុំថា T ចុះបាទជាភាសាបារាំងពីព្រោះភាគច្រើននៅសាលាគេបរៀនថា T បាទអូខេមានថា data P នេះឬក៏ data P នេះ P ក៏បាន T ក៏បានបាទខ្ញុំអាចតបមាត់ខ្លួនឯងបាននេះសំដៅបាទអូខេ data P នេះគឺមានន័យថាយើងយកពេលពេលនេះកំហាប់អង្គធាតុកកើតទី1ទី2មានថា T ដឺបាទនៅក្នុងរយៈពេលទី2ដល់ឲ្យនៅក្នុងរយៈពេលទី1បាទហើយរយៈពេលក៏ដូចគ្នាដែរគឺយើងយករយៈពេលទី2ដល់រយៈពេលទី1ដោយសាររយៈពេលទី2ដោយសារវាជាអង្គធាតុកកើតមានន័យថាកាលណាយើងទុកវាកាន់តែយូរគឺផលិតផលវាកាន់តែកើនឡើងកាន់តែច្រើនអញ្ចឹងយើងយកឲ្យច្រើនដល់អតិវាគឺតម្លៃវិជ្ជមានហើយបាទអូខេអញ្ចឹងយើងអាចចាំរូបមន្តនឹងបានโอเคចំពោះលម្អិនខណៈវិញអានេះយើងនិយាយទៅលើមធ្យមគឺចន្លោះពីពេលមួយទៅពេលមួយចុះខណៈវិញបាទខណៈវិញវាយ៉ាងម៉េចខណៈមានន័យថានៅក្នុងខណៈពេលណាមួយបាទខណៈពេលទី1ខណៈពេលទី2ឬក៏បើយើងនិយាយទៅលើម៉ោងខណៈពេលម៉ោងទី1រយៈពេល2ម៉ោងខណៈពេល3ម៉ោងឧទាហរណ៍អញ្ចឹងបាទប៉ុន្តែឧទាហរណ៍យើងធ្វើប្រតិកម្មមួយរយៈពេល15នាទីអញ្ចឹងខណៈពេល10នាទីខណៈពេល5នាទីខណៈពេល10នាទីតើកំហាប់ល្បឿននឹងវាលឿនយ៉ាងម៉េចខ្លះបាទពីព្រោះខណៈពេលនីមួយៗគឺល្បឿនវាខុសគ្នាបាទអានឹងគឺយើងអាចរកបាននៅល្បឿនខណៈគឺជា limit បាទ limit មានថាបំរែបំរួលពេលនឹងគឺខាត់រើ0បាទយើងទៅរកអាណាដែលវាខាត់រើ0បាទនៃបំរែបំរួលប្រមាណបាទ
ឬក៏កំហាប់ធាតដែលកកើតនឹងដោយធាធៀបជាមួយទៅនឹងបំរែបំរួលរយៈពេលបាទអានេះគឺជា limit បាទបើយើងមើលរូបមន្តរបស់វាគឺយើងអាចសរសេរបានថា way លបឿនប្រសពភីនឹងដូចខ្ញុំប្រាប់មិញជា product បាទលបឿននៃអង្គធាតកកើតក្នុងរយៈពេល t ឬក៏រយៈពេល t ក្នុងរយៈពេលណាមួយបាទគឺជា limit ដែលបំរែបំរួលពេលនឹងខិតទៅរកសូន្យបាទនៃផលធៀបរវាងបំរែបំរួលកំហាប់លើបំរែបំរួលរយៈពេលបាទនេះយើងអាចសេសម្រាយមកបាទកន្លែងជាកន្លែងសម្រាប់អូខេឥឡូវយើងមើលទៅមើលលបឿនមធ្យមនៃអង្គធាតប្រតិកវិញយ៉ាងម៉េចលបឿនមធ្យមអង្គធាតប្រតិកយើងដឹងហើយអង្គធាតប្រតិកគឺវាចូលរួមក្នុងប្រតិកម្មបាត់អស់អញ្ចឹងលបឿនរបស់វាគឺជាទំហំផ្ទុយទុយនៃផលធៀបនៃបំរែបំរួលបរិមាណឬក៏យើងនិយាយកំហាប់ដដែលបើបរិមាណយើងគិតទៅលើម៉ូលឬក៏កំហាប់របស់អង្គធាតប្រតិកគឺធៀបទៅនឹងរយៈពេលដូចគ្នាបាទប៉ុន្តែវាគ្រាន់តែជាទំហំទុយគណៈវាទំហំទុយដូច្នេះយើងបានទីរបស់មួនបានថា VM អសអ៊ីមកពីពាក្យថា reactant បាទគឺមានន័យថាអង្គធាតប្រតិកនេះដែលចូលរួមប្រតិកម្មអង្គធាតុដែលយើងយកដែលយកមកដាក់ចូលក្នុងកែវបេស៊ីប្រតិកម្មនេះរយៈពេល T1 និងរយៈពេល T2 គឺស្មើទៅនឹងបាទទំហំផ្ទុយខ្ញុំតិចទៀតខ្ញុំប្រាប់ថាម៉េចអញមានទំហំផ្ទុយបាទនៃបំរែបំរួលនៃអង្គធាតុប្រតិកចេះឲ្យបំរែបំរួលពេលបាទចេះឬក៏យើងហៅថាពាក្យថាធៀបនេះធៀបនេះគឺមានថាចេះហើយបាទជាងគឺស្មើទៅនឹងបាទអូខេទំហំផ្ទុយខ្ញុំប្រាប់ថានេះកំហាប់បងអង្គធាតុប្រតិកក្នុងរយៈពេលទី2មានន័យថាយូរកណ្ដាលយើងទុកវាកាន់តែយូរវាកាន់តែបាត់បង់ពីព្រោះវាចូលរួមប្រតិកម្មវាបាត់បង់ដើម្បីបង្កើតទៅជាអង្គធាតុក៏កើតដូច្នេះវាបាត់បង់ឯងក្នុងចឹងរយៈពេលតេតេតេ2ដល់រយៈពេលតេ1គឺចេញតម្លៃអវិជ្ជមានច្បាស់ណាស់បាទចេញតម្លៃអវិជ្ជមានចំពោះតេ2ដល់តេ1អត់អីទេប៉ុន្តែចំពោះកំហាប់នៅក្នុងតេ2កំហាប់នៅក្នុងរយៈពេលទី2ដល់ឲ្យកំហាប់នៅក្នុងរយៈពេលទី1នេះគឺដោយសារវាជាអង្គហាប់កំហាប់របស់អង្គធាតុប្រតិកដូច្នេះវាត្រូវយកវាត្រូវតែរយៈពេលទី2រយៈពេលទី2កន្លែងនេះគឺត្រូវតែតូចជាងបាទពីព្រោះវាចូលរួមបាត់អស់ហើយចូលរួមបាត់អស់ខ្លះហើយអញ្ចឹងវាតូចជាងរយៈពេលទី1កណ្ដាលដកទៅយើងចាញ់សញ្ញាដកអញ្ចឹងហើយបានមានទំហំផ្ទុយឬក៏សញ្ញាដកនៅខាងមុខរូបមន្តអញ្ចឹងបាទអូខេចំពោះយើងមើល limit វិញក៏ដូចគ្នាលបឿនខណៈវិញលបឿនខណៈបំបត្តិវិញក៏ដូចគ្នាដែរបាទគឺយើងវាជា limit ដែលបំរែបំរួលពេលខិតទៅរកសូន្យដូច្នេះយើងសេបានដូចមុនអញ្ចឹងបាទគាត់ថាយើងដាក់សញ្ញាដកនៅខាងមុខនៅខាងមុខផលផលធៀបនេះឬក៏ទូចេតំណាងចែកនេះសុបតោតើអូខេឥឡូវបើយើងមកមើលរបៀបនៃការរកលបឿនមធ្យមតាមខ្សែកងវិញកាលណាបើសិនជាលំហាត់គេឲ្យខ្សែកងតែយើងធ្វើមិនខ្មិចបើសិនជាលំហាត់គេឲ្យខ្សែកងយើងមើលថានេះគិតជាអីគេគិតជាកំហាប់ឬគិតជាម៉ោដូចនៅក្នុងនេះគឺគិតជាកំហាប់កាលណាគេដាក់ក្នុងគ្នាអញ្ចឹងមានថាគឺជាកំហាប់ទោះបីជាគេដាក់ម៉ោលក្នុង1លីត្រអញ្ចឹងក៏ដោយក៏យើងអាចដឹងថាជាកំហាប់បានដែរបាទអញ្ចឹងកំហាប់នេះគឺធៀបទៅនឹងពេលបាទកាលណាយើងវាស់កំហាប់នៅក្នុងរយៈពេលណាមួយហើយយើងវាស់ច្រើនដងយើងប្រយោគពេលច្រើនដងបាទយកពេលមួយនាទី2នាទី3នាទី4នាទី5នាទីអញ្ចឹងតទៅបាទច្រើនដងអញ្ចឹងយើងបានកំហាប់ក៏ដូចគ្នាកំហាប់វាចេះតែកើនឡើងកើនឡើងកើនឡើងអានេះគឺជាលបឿនបំរែបំរួលកំណត់កំណើត E E យោតបាទ
មានន័យថាមេថាកាលណាយកពេលកាន់តែយូរកំបរិមាណរបស់អាយុកាន់តែកើតកាន់តែច្រើនអញ្ចឹងខ្សែកងវាបញ្ជាក់កងជាក់បាទកងអញ្ចឹងបាទកងអញ្ចឹងហើយបើសិនជាយើងមើលមើល M អងហើយនឹង M M ដើឬក៏ M1 និង M2 បាទ M1 និង M2 គឺជាលបឿនមកខ្ញុំបើយើងគិតទៅលើមកខ្ញុំវាបើសិនជាយើងអត់គិតមកខ្ញុំវាមិនកោងជាក់ថាអត់អញ្ចឹងលបឿនវាខុសខុសគ្នាគណៈលបឿននេះកាន់តែលឿនវាកាន់តែតិចខ្សោយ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 អញ្ចឹងគណៈរយៈពេលកាន់តែយូរអញ្ចឹងបើតែបើយើងគិតមកខ្ញុំគឺយើងគូសញ្ញាផ្ទាត់មួយឆ្វាញ់ជាអត់ធម្មតាខ្ញុំវាលបឿនប្រមាណបាទអញ្ចឹងយើងគ្រាន់តែយកនេះពេលទី2នេះពេលទី2នេះ100នៅក្នុងរយៈពេល100វិនាទីនេះដកឲ្យតម្លៃនៅក្នុង50វិនាទីយើងឃើញថា50វិនាទីកំហាប់បានប្រមាណ100វិនាទីកំហាប់បានប្រមាណអញ្ចឹងណាបាទអានេះចំពោះលបឿនមកខ្ញុំបាទលបឿនមកខ្ញុំបាទចំពោះលបឿនខណៈវិញលបឿនខណៈវិញឧទាហរណ៍ថាខណៈតេមួយ50វិនាទីឧទាហរណ៍ខណៈតេ50វិនាទីតែលបឿនប្រមាណអញ្ចឹងដោយសារវាជាលីមីតដែលបំរែបំរួមពេលខិតរោសូនយើងក៏នៅគូសបន្ទាត់ប៉ះឲ្យថ្មីឲ្យវាប៉ះចំនួន50នេះចំនួន50ឲ្យវាប៉ះនេះឃើញបន្ទាត់តេ1ហើយនឹងតេ2ហ្នឹងបន្ទាត់ហ្នឹងគឺវាប៉ះទៅនឹងចំនួន50នេះចុចមកឃើញ50វិនាទីគណៈគេសួរលើខណៈពេលណាមួយគឺយើងចុចដល់ខណៈពេលហ្នឹងហើយបាទអូខេអញ្ចឹងយើងក៏គូអញ្ចឹងមកហើយយើងក៏បន្លាយចុងខ្សែនេះយើងបន្លាយកន្លែងណាក៏បានដែរយើងបន្លាយកន្លែងនេះក៏បានអូថាយើងបន្លាយកន្លែងនេះចុះរយៈពេលនេះប្រហែលនាទីប្រហែលជាបន50អានេះក៏ប្រហែលជា25អញ្ចឹងបាទអញ្ចឹងយើងបន្លាយមកខាងក្រោមឃើញរយៈពេលប្រហែលនាទីហើយមកខាងកំហាប់វិញឃើញកំហាប់ប្រហែលហើយនៅខាងចុងនេះគឺយើងបំរែទម្លាក់មកដូចគ្នាដែរទម្លាក់ចុះក្រោមមកយើងធ្វើចំណោកែងទម្លាក់ចុះក្រោមមកយើងឃើញរយៈពេលប្រហែលនាទីបាទហើយនៅខាងឆ្វេងនេះឃើញកំហាប់ប្រហែលបាទសំខាន់យើងគូសញ្ញាព្រួញនេះឲ្យប៉ះបាទប៉ះឲ្យចំឲ្យចំនៅចំណុចតែមួយនេះណាកុំឲ្យចំចំណុចច្រើនបាទអូខេអញ្ចឹងអានេះក៏ជាការសម្រាយរបស់ខ្ញុំក៏ប្រាប់ថាជាលបឿនមធ្យមយើងរកថ្មីគឺយើងចំណោលរយៈពេលទៅលើខ្សែកោងពីខ្សែកោងទៅលើអាក់អាប់បាទអាក់កំហាប់បាទអាក់កំហាប់នេះអាក់កំហាប់នេះអាក់អ៊ីក្រិចបាទโอเคហើយអនុវត្តតាមរូបមន្តលបឿនអញ្ចឹងទៅបាទហើយលបឿនកំណត់លបឿនខណៈកំណត់ក៏ដូចគ្នាដែរគឺយើងគូសបន្ទាត់ប៉ះនេះបន្ទាត់ដូចខ្ញុំប្រាប់មិញថាបន្ទាត់ប៉ះរយៈពេលប្រហែល50នាទីបន្ទាត់ប៉ះយើងគូសឲ្យប៉ះចំចំណុច50នេះយើងចូលចំណោក៏ចំណោកែងមកយើងឃើញ50បាទហើយអនុវត្តតាមរូបមន្តដូចគ្នាអូខេយើងតទៀតអូខេមួយទៀតយើងបញ្ជាក់ទៅថាភាគច្រើនគឺខ្នាតលបឿនគឺយើងតាំងដោយយើងខ្នាតគឺម៉ូលក្នុងមីលីលីត្រក្នុង1វិនាទីឬក៏យើងអាចថាម៉ូលក្នុងមីលីលីត្រក្នុង1នាទីក៏ដោយឬក៏ម៉ូលក្នុងមីលីលីត្រក្នុង1ម៉ោងហើយយើងមើលផងបើសិនគេឲ្យគណនាក្នុង1វិនាទីគឺយើងត្រូវបំលែង2នាទីឬក៏ម៉ោងនឹងមកវិនាទីអញ្ចឹងយើងមើលកំខ្នាតដែលនៅក្នុងប្រធានគេឲ្យយើងធ្វើម៉េចយើងត្រូវធ្វើតាមប្រធានណា